ประเทศมหาอำนาจทั้งใบคือสหรัฐอเมริกาอังกฤษบารังเทือกสามยุทธยนต์หอจำบังตึมเดิบตึมเดิบระบาดปุกีในจำพวกมุกวิพบโลกกำปองทะเลขนมสังเครียมดอกท่อมจำนวนปีในขนมดับบันขอกนี้คือสังเครียมรัสเซียเชลีเปียนอุยเกรนหนึ่งสังเครียมอิสราเอลเวียสองสัตว์ตะลุยปูอามาปาเลสตินในขนมแดดได้กาซาสิบในดับบันมาช่างบุปีสหพารามีนดีเฟนบล็อกส์สหพารามีนระบาดปุกประจำประเทศบานจบสายทางยนต์หอจำบังจักรภพอังกฤษไทโฟนยนต์หอจำบังระบาดบารังราฟาลนั่งยนต์หอจำบังระบาดสหรัฐอเมริกาเอส35บัดบางเทอร์สามยุทธร่วมชุมนุมนี้คือการไปถอยถอยนี่หายหนึ่งปีนี้บัดตามลำนังมักท่าการเทอร์สามยุทธนี่สำได้ฉลองตอบจำพวกการวิบรานามุยมกเลื่อประเทศในสมาชิกนาโตหนึ่งปีได้สังเกตตุ๊กเป็นตำแหน่งในดับบันกาซาซีในดับบันมาชัมบูปีขนมแดนปาเลสไตน์และรวมกองทัพอิสราเอลนั่งผู้อามาปาเลสไตน์วิจิตรสังเครียมตีปีในสังเครียมได้ประตูในครั้งวิพบลงสังเครียมได้สหรัฐอเมริกดักกาบริบรัมบอมพอดนุได้ไปอัดปะดอลสมาชิกในองค์การนาโตนุคือสังเครียมรัสเซียเชียนปีนอุยเกรนพอรัสเซียเชี่ยมหาอำนาจยุทธ์ดอททอมพอดตีปีบรรทัดปีสหรัฐอเมริกนี้ได้เมียนอำนาจอัดประปรากองกำลังระบักล้วนวิจิตรเติมประเทศในสมาชิกนาโตได้มีพรมแดนจบนังอุยเครนนังรัสเซียมาอำนาจใบประเทศนี้จีสมาชิกในองค์การยุทธิ์นาโต31ประเทศการทเวสัมยุทธกองตอบอากาศยนต์หอจำบังระบบประเทศมาอำนาจใบนี้ตระบันไอดังทาทเวลังในดับบันสมบัติอัตย์ได้บังหันอัมพีกำลังร่วมระบบประเทศมาอำนาจใบนี้ประเทศอังกฤษสหรัฐอเมริกาบารังนี้สไตจีประเทศชินบุกีในครองจำนำในสมาชิกองค์การนาโต31ประเทศนี้กองทัพอากาศរបស់ចក្រភពអង់គ្លេសបានចេញសេចក្តីថ្លែងការណ៍ដោយបានបង្ហាញពីកម្លាំងសាមគ្គីគ្នា3ប្រទេសនេះជាសម្យុទ្ធទ័ពអាកាសលើកដំបូងផងដែររបស់ពួកគេដើម្បីបង្ហាញអំពីការសាមគ្គីគ្នាពង្រឹងនយោបាយសន្តិសុខនៅក្នុងតំបន់នៅអឺរ៉ុបនិងក៏នៅតំបន់មួយចំនួនទៀតនៃពិភពលោកសេចក្តីថ្លែងការណ៍របស់បញ្ជាការនៃកងទ័ពអាកាសរបស់ចក្រភពអង់គ្លេសនិងប្រទេសបារាំងបានបញ្ជាក់ថាការធ្វើសម្យុទ្ធនេះវាមិនមែនជាផែនការដើម្បីត្រៀមក្នុងសង្គ្រាមនៅបណ្ណានុទីបន្តែជាការបង្ហាញកម្លាំងរួមគ្នាជាស្រេចថាបើសមាជិកណាមួយនៃសមាជិកណាតូធ្លាក់ក្នុងសង្គ្រាមគឺមហាអំណាចបីនេះត្រូវតែចេញមុខក្នុងការការពារសមាជិករបស់ខ្លួនសេចក្តីថ្លែងការណ៍របស់កងទ័ពជើងអាកាសអង់គ្លេសបានបញ្ជាក់ថាការធ្វើសមយុទ្ធនេះដែលមានយន្តហោះចម្បាំងជាច្រើនគ្រឿង3ប្រភេទខុសគ្នាមកពីប្រទេសទាំង3នេះជាការបង្ហាញពីការដាក់ពង្រាយភ្លាមៗប្រសិនបើផ្ទុះសង្គ្រាមវាប្រាណាមួយមកលើសមាជិកនៃអង្គការណាតូគឺប្រទេសបីនេះត្រូវអន្តរាគមយ៉ាងលឿនបំផុតប៉ុន្តែគេមិនអាចចោទទីអាល្លឺម៉ង់ជាប្រទេសដ៏ធំផងដែរនៃអង្គការណាតូអាល្លឺម៉ង់ក៏ធ្លាប់បានធ្វើសម្យុទ្ធទ័ពអាកាសជាមួយនឹងសម្ព័ន្ធមិត្តណាតូផងដែរការធ្វើសម្យុទ្ធរបស់ប្រទេសអាល្លឺម៉ង់ពេលខ្លះគឺសម្យុទ្ធនៅអឺរ៉ុបខាងកើតផ្ទាល់តែម្ដងឥឡូវនេះអាល្លឺម៉ង់នៅពេលដែលដឹងថាប្រទេសរូម៉ានីតែងតែរងការវាយប្រហារដោយដ្រូនពីរុស្ស៊ីផងដែរនៅតាមព្រំដែននៃប្រទេសរូម៉ានីអាល្លឺម៉ង់បានបញ្ជូនយន្តហោះចម្បាំងនិងទ័ពរបស់ខ្លួនចូលទៅកាន់ប្រទេសរូម៉ានីដើម្បីត្រៀមលក្ខណៈឆ្លើយតបករណីសង្គ្រាមរុស្ស៊ីប៉ះទង្គិចជាមួយនឹងប្រទេសរូម៉ានីដូចប្រទេសរូម៉ានីក៏ជាប្រទេសនៃសមាជិកណាតូផងដែរប៉ុន្តែអ្នកវិភាគនិងអ្នកជំនាញមើលឃើញថាការធ្វើសម្យុទ្ធទ័ពអាកាសនៃប្រទេសទាំងបីនេះគឺអាមេរិកអង់គ្លេសនិងបារាំងបានបង្ហាញអន្តរភាពកម្លាំងទ័ពការពារណានាកាសកម្លាំងទ័ពអាកាសរបស់ពួកគេហើយក៏ឆ្លើយតបផងដែរចំពោះសង្គ្រាមដែលកំពុងផ្ទុះនៅមជ្ឈមបូព៌ានេះគឺផ្ទុះរវាងអ៊ីស្រាអែលនិងពួកអាម៉ាប៉ាឡេស្ទីនដែលសង្គ្រាមនេះសហរដ្ឋអាមេរិកក្តីប្រទេសផ្សេងៗទៀតក្តីកំពុងតែដាក់ការព្រួយបារម្ភខ្លាចតែផ្ទុះសង្គ្រាមតំបន់រីករាលដាលនោះទីហើយសង្គ្រាមតំបន់ដែលរីករាលដាលនោះវាអាចជាសង្គ្រាមដែលអ៊ីស្រាអែលបើ
ើការវាប្រហារណាមួយដោយត្រង់ទៅលើប្រទេសរ៉ង់ហើយទៅលើប្រទេសរ៉ង់ក្នុងកម្រិតនៃក្របខ័ណ្ឌនៃការវាយសងសឹកទៅលើប្រទេសរ៉ង់ព្រោះតែរ៉ង់ត្រូវបានអ៊ីស្រាអែលចោទថាបានចិញ្ចឹមកូនជើងរបស់ខ្លួនឲ្យបង្កើតសង្គ្រាមខ្ចីដៃវាយប្រហារមកលើអ៊ីស្រាអែលដូចជាគ្រប់គ្រងពួកហ៊ីបូឡោះក្នុងដែនដីលីបង់គ្រប់គ្រងពួកយេម៉ែនគ្រប់គ្រងពួកហ៊ូទីជាសកម្មប្រយុទ្ធក្នុងទឹកដីយេម៉ែនផងដែរឲ្យបើកការវាយប្រហារមកលើដែនដីអ៊ីស្រាអែលសហរដ្ឋអាមេរិកត្រូវបានដឹងថាបានដាក់ពង្រាយរួចស្រេចហើយនៅនាវាចម្បាំងរាប់សិបគ្រឿងនៅលើសមុទ្រមីឌីតឺរ៉ាណេនៃតំបន់មជ្ឈមបូព៌ានាវាផ្ទុកយន្តហោះរបស់អាមេរិកដ៏ធំបំផុតនៅលើទឹកសមុទ្រនៃមីឌីតឺរ៉ាណេដូចជានាវាផ្ទុកយន្តហោះ USS Shreveport USS Zwander សត្វតែផ្ទុកយន្តហោះបាន50គ្រឿងនៅលើខ្លួនរបស់វាយន្តហោះទាំងនោះក៏មានប្រភេទយន្តហោះ S-35 ផងដែរបន្ថែមលើនេះសហរដ្ឋអាមេរិកបានបញ្ជូននាវាមួយទឹកចំនួន4គ្រឿងដែលបំពាក់ដោយមីស៊ីលបាលីស្ទិកក៏ទៅដល់សមុទ្រមីឌីតឺរ៉ាណេផងដែរសហរដ្ឋអាមេរិកប្រមាណថាវត្តមានចងតរបស់ខ្លួនមិនត្រឹមតែមាននៅលើសមុទ្រមីឌីតឺរ៉ាណេនោះទេគឺនៅគុយវ៉ែតនៅប្រទេសបារ៉ែននិងក្នុងទឹកដីនៃប្រទេសរ៉ាក់សិតតែជាកម្លាំងដើម្បីត្រៀមប្រសិនបើសង្គ្រាមតំបន់ផ្ទុះឡើងនោះប៉ុន្តែអ្នកសង្កេតកិច្ចការអ្នកវិភាគមើលឃើញថាអ្វីដែលសហរដ្ឋអាមេរិកបារាំងអង់គ្លេសបានធ្វើសម្ដីរួមគ្នាដោយកងទ័ពអាកាសនេះគឺគ្មានអ្វីក្រៅពីប្រទេសមហាអំណាចធំបីនេះចង់ប្រាប់ទៅប្រទេសរុស្ស៊ីថាសង្គ្រាមរុស្ស៊ីឈ្លានពានសមាជិក NATO គឺ3ប្រទេសនេះឈានមុខគេក្នុងការការពារដែនដីរបស់សមាជិករបស់ខ្លួនហើយសង្គ្រាមនេះបារម្ភខ្លាចតែរុស្ស៊ីវាយឈ្នះសង្គ្រាមលើទឹកដីអ៊ុយក្រែនហើយជាពំរួចទេរុស្ស៊ីអាចនឹងវាយចូលទៅប្រទេសជាសមាជិក NATO អាមេរិកអង់គ្លេសបារាំងអាល្លឺម៉ង់សត្វតែជាប្រទេសធំធំផ្នែកសក្តានុពលកងទ័ពនៅក្នុងនៃអង្គការសមាជិក NATO អាមេរិកបារាំងអង់គ្លេសអាល្លឺម៉ង់អ៊ីតាលីសត្វតែជាប្រទេសបានចេញសេចក្តីថ្លែងការណ៍រួចទៅហើយប្រាប់ប្រមានទៅអ៊ីរ៉ង់ដែលជាមេដល់ខ្លោងដល់ធំនៅពីក្រោយពួកសកម្មប្រយុទ្ធហ៊ីបូឡោះនិងហូទីយេម៉ែនដែលតែងតែវាយប្រហារទៅលើដែនដីអ៊ីស្រាអែលនេះគឺប្រយ័ត្នកុំឲ្យផ្ទុះសង្គ្រាមតំបន់រីករាលដាលឯសោះហើយប្រមានថាអ៊ីរ៉ង់ខ្លួនគេផ្ទាល់មិនត្រូវរុញឲ្យមានសង្គ្រាមទោះបីសង្គ្រាមខ្ចីដៃក៏ដោយឬសង្គ្រាមអ៊ីរ៉ង់វាយប្រហារទៅលើអ៊ីស្រាអែលក៏ដោយវានាំទៅរកសង្គ្រាមតំបន់ផ្ទុះឡើងសម្រាប់សហរដ្ឋអាមេរិកប្រមានថាអាមេរិកត្រូវតែជួយអន្តរាគមន៍ជួយកងទ័ពអ៊ីស្រាអែល